មនុស្សកើតមកនៅលើលោកយើងនេះមានមនុស្សប្រុសហើយនិងមនុស្សស្រីប្រុសស្រឡាញ់ប្រុសគេហៅថាភេទទី3ហើយចុះស្រីស្រឡាញ់ស្រីគេហៅថាម៉េចទៅវិញ Lesbian ត្រឹមត្រូវពីបន្ទុក Very good គេថាប្រុសស្រីគឺជាទូបទេវតាប៉ុន្តែមានអ្នកខ្លះមិនសុខចិត្តទៅអោវ៉ាមនុស្សស្រីសុខសុខសុខតែខ្លាចទៅជាប្រុសខ្លួនពេកក៏មកស្ដោកតែខ្ញុំបានតំណងមកថាលោកកំពុងត្រូវការមនុស្សស្រីដើម្បីយកមកធ្វើជីវប៉ុនមុននឹងម្ដាយលោកស្លាប់ប៉ុន្តែនិយាយគ្នាហើយតែមួយរយៈពេលខ្លីនាងចង់កាប់ប្រាក់ឈ្នួលពីខ្ញុំហ៎ឆ្លាតហើយធ្វើស្អីខ្លះតាសុរិតាហើយរត់ទៅរត់ណាហើយអញនឹងព្រោះសម្រាប់ឲ្យបិឈឺស្អីឯងមែនអញមានអារម្មណ៍ថាចង់យំគុំម៉ាអើយំមិនទៅឲ្យបានធូរម៉េចយាយធូរខ្លោនយំតែសេងឯងដឹងគ្រប់រឿងហ្មងអានៅមានរឿងខ្លះទៀតអញមិនដឹងអស់ទេមានរឿងអីទៀតរឿងដែលខ្ពើមាត់អញឲ្យទុកឲ្យបាននឹងអញសងម៉ាយលើសាក់ទីទៅអាចឈួតមកសាក់ទីមកឈឹកពឹកហើយកុំឈួតបែអាចឈួតអញថប់តែបន្តិចទេអឺរៀបចំសម្រាប់អ្នកណាចុះខ្ញុំរៀបចំសម្រាប់មនុស្សដែលខ្ញុំស្រឡាញ់តែសុនីតាបងនាំអូនទៅមើលហ្នឹងប្រងកឹកមិនជាមួយនឹងបងស្រីរបស់ខ្ញុំគឺថ្ងៃនេះខ្ញុំចង់មកភ្ជាប់ពាក្យសិនឆាប់ដោះជានេះចេញមកឆាប់បើចង់ពាក្យវាតើតើមានការអនុញ្ញាតពីអញសិនឃើញបងនិយាយថាតើតើមានការអនុញ្ញាតទៅពាក់បានមែននេះតែថ្ងៃនេះអូនឯងអាចពាក់វាបានស្រឡាញ់មនុស្សស្រីក៏ពិបាកតែនេះស្រឡាញ់មនុស្សប្រុសវាហាក់ទៅពិបាកជាងនឹងទៀតហាក់មកថាចង់បានអីបើកស្រឡាញ់ខ្ញុំអត់ទេកុំគិតចាក់បយខ្ញុំមិនជាបយទេឥឡូវខ្ញុំគឺសុនីតាក្រុមពលខ្ញុំស្រឡាញ់ស្រីបងសែនជាចាពេលឃើញខ្ញុំទឹកភ្នែកបងមិនដឹងធ្វើយ៉ាងណា